លោកជូបៃដិននឹងចូលឈ្មោះជាប្រធានាធិបតីអាមេរិកអាណត្តិថ្មីប្រធានាធិបតីអាមេរិកលោកជូបៃដិនអាយុ80ឆ្នាំបានប្រកាសជាផ្លូវការពីការសម្រេចចិត្តចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2024គេចាត់ទុកថាវាជាការស្ម័គ្រចិត្តធ្វើជាបេក្ខជនមេដឹកនាំកំពូលរបស់អាមេរិកនៅសម័យកាលទី2របស់លោកជូបៃដិនលោកជូបៃដិនបានថ្លែងថានៅមានការងារជាច្រើនទៀតដែលលោកត្រូវធ្វើបន្តដើម្បីឲ្យពលរដ្ឋអាមេរិករស់នៅមានសេចក្តីសុខប៉ុន្តែសំណួរសំខាន់របស់ពលរដ្ឋអាមេរិកគឺក្នុងរយៈពេលជាច្រើនឆ្នាំខាងមុខទៀតតើពលរដ្ឋអាមេរិកនឹងមានសិទ្ធិសេរីភាពកាន់តែច្រើនឬធ្លាក់ចុះការប្រកាសឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2024ជាផ្លូវការនេះភាគីជាច្រើនបានតាមដានស្ថានភាពនិងផ្ដោតទៅលើអាយុរបស់លោកជូបៃដិនបើលោកជូបៃដិនទទួលបានជ័យជំនះคล้ายជាប្រធានាធិបតីអាមេរិកក្នុងសម័យកាលទី2បន្តទៀតគឺលោកនឹងមានអាយុ86ឆ្នាំនៅពេលបញ្ចប់អាណត្តិហើយវានឹងคล้ายជាកំណត់ត្រាប្រវត្តិសាស្ត្រសម្រាប់ប្រធានាធិបតីអាមេរិកដែលមានអាយុច្រើនបំផុតវាជាស្ថានភាពមិនច្បាស់លាស់សម្រាប់លោកជូបៃដិនដើម្បីរក្សាតំណែងប្រធានាធិបតីអាមេរិកព្រោះការគាំទ្រឲ្យមេដឹកនាំអាមេរិករូបនេះឲ្យធ្វើជាប្រធានាធិបតីបន្តទៀតគឺមានសម្លេងមិនលើសពី 40% ចំពោះស្ថានភាពបច្ចុប្បន្ននៅអាមេរិកក៏ប្រឈមនឹងបញ្ហាជាច្រើនជាបន្តបន្ទាប់ដូចជាការឆ្លងរាតត្បាតនៃជំងឺ COVID-19និងអតិផរណាជាដើមបើតាមការស្ទង់មតិជាច្រើនបង្ហាញថាអ្នកបញ្ចេញមតិភាគច្រើនមិនចង់ឲ្យលោកជូបៃដិនឈរឈ្មោះជាបេក្ខជនប្រធានាធិបតីទៀតទេហើយសមាជិករបស់គណៈបកប្រជាធិបតេយ្យភាគច្រើនក៏មិនចង់ឲ្យលោកឈរឈ្មោះដូចគ្នាដែរសារព័ត៌មាន NBC នៅអាមេរិកបានផ្សព្វផ្សាយលទ្ធផលស្ទង់មតិកាលពីថ្ងៃទី23ខែមេសាកន្លងមកអំពីការឈរឈ្មោះជាប្រធានាធិបតីអាមេរិករបស់លោកជូបៃដិនថាពលរដ្ឋអាមេរិកចំនួន 70% រួមទាំងអ្នកប្រជាធិបតេយ្យ 51% យល់ឃើញថាលោកជូបៃដិនមិនគួរឈរឈ្មោះជាប្រធានាធិបតីអាមេរិកសម័យកាលទី2បន្តទៀតទេ